បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកដើររើសកូនឡានទីហើយពុកម៉ែបងប្អូនបាទតោះយើងទៅដើររើសកូនឡានទាំងអស់គ្នាពុកម៉ែបងប្អូនបាទតែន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 អូវ៉ាវវ៉ាវអូ my god វ៉ាវអាតាម៉ាន់តាម៉ាន់វ៉ាវសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទដើរមិនទាន់បានមួយជំហានផងពុកម៉ែបងប្អូនបែរជាកូនឡាននៅនឹងមុខទៅវិញពុកម៉ែបងប្អូនបាទវ៉ាវអាតាម៉ាន់តាម៉ាន់ វ៉ាវនេះពុកម៉ែបងប្អូនបាទសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទវ៉ាវនេះពុកម៉ែបងប្អូនមានទាំងឡានស្តូចទៀតពុកម៉ែបងប្អូនបាទពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវវ៉ាវមានទាំងយន្តហោះទៀតពុកម៉ែបងប្អូនបាទវ៉ាវយន្តហោះពណ៌ក្រហមយ៉ាងលិចក្រហមឆ្អិនឆ្អៅតែម្ដងពុកម៉ែបងប្អូនបាទពិតជាស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវរឿងលឺសំឡេងឡានបន្តិចហើយពុកម៉ែបងប្អូនព្រោះអីខ្ញុំមកដើរឬកូនឡាននៅចិត្តចិត្តថ្នល់ពុកម៉ែបងប្អូនបាទនេះវ៉ាវនេះពុកម៉ែបងប្អូនបាទនេះមានទាំងអេសកាដាច់ខ្លួនជាពីរទៀតប៉ុន្តែអេសកាមួយនេះពិតជាមានសម្រស់ស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូនបាទនេះអានេះតួខ្លួនពុកម៉ែបងប្អូនបាទហើយឥឡូវនេះបាត់ក្បាលបាត់តាណាបាត់ហើយប៉ុន្តែកូនឡានមួយប្រភេទនេះពិតជាស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទឥឡូវនេះយើងអត់មានអីដាក់ទេយើងទុកមកដប់សិនពុកម៉ែបងប្អូនចាំយើងទៅផ្ទះចាំយើងយកទៅផ្ទះបងម៉ែបងប្អូនបាទនេះមានទាំងឡានក្រុងពឿក្រហមឆ្អិនឆ្អៅពិតជាស្រស់ស្អាតខ្លាំងមែនទែនបាទឥឡូវនេះយើងទុកមកដប់សិនបងម៉ែបងប្អូនបាទយើងទៅដើរមើលកូនឡានស្អាតស្អាតបន្តទៀតបងម៉ែបងប្អូនបាទនេះហើយនេះឡានវ៉ាវឡានដឹកភ្ញៀវបងម៉ែបងប្អូនបាទពិតជាស្រស់ស្អាតខ្លាំងមែនទែនទោះមានរាងតូចបន្តិចក៏ដោយប៉ុន្តែឡានមួយប្រភេទនេះពិតជាស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទវ៉ាវអាតាម៉ាន់តាម៉ាន់វ៉ាវពិតជាស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនបាទអានេះដែរឡានបាញ់ទឹកពុកម៉ែបងប្អូនបាទហើយពឿពឿឡើងត្រួយជ័យឡើងលិចឆ្អិនឆ្អៅតែម្ដងពុកម៉ែបងប្អូនបាទពិតជាស្រស់ស្អាតខ្លាំងមែនទែនឥឡូវនេះយើងទុកមកដប់សិនពុកម៉ែបងប្អូនបាទយើងបានច្រើនហើយឥឡូវនេះយើងមើលឡាននេះបន្តទៀតពុកម៉ែបងប្អូនបាទប៉ុន្តែឡានមួយនេះមានតែត្រង់ឆ្អឹងនោះទេពុកម៉ែបងប្អូនបាទមិនដឹងថាតួខ្លួននឹងទៅណានោះទេពុកម៉ែបងប្អូនបាទប៉ុន្តែឡានមួយប្រភេទនេះវាពិតជាមានសម្រស់ស្រស់ស្អាតហើយលឿនខ្លាំងណាស់ពុកម៉ែបងប្អូនបាទវ៉ាវអាតាម៉ាន់តាម៉ាន់ឥឡូវនេះយើងទុកមកដប់សិនពុកម៉ែបងប្អូនបាទនេះយើងទៅមើលប្រដាប់ប្រដាប់ប្រដាលេងជាថ្មីបន្តទៀតពុកម៉ែបងប្អូនបាទវ៉ាវអានេះរបស់លេងរបស់កូនក្មេងហើយរបស់លេងមួយប្រភេទនេះពិតជាស្រស់ស្អាតខ្លាំងមែនទេប៉ុន្តែអត់មានថ្មដាក់នោះទេពុកម៉ែបងប្អូនបាទប៉ុន្តែវាមានសម្រស់ស្រស់ស្អាតខ្លាំងមែនទេបាទវ៉ាវអាតាម៉ាន់តាម៉ាន់អូ my god នេះពុកម៉ែបងប្អូនបាទហើយនេះឡានប្រជារបស់កូនក្មេងពុកម៉ែបងប្អូនបាទប៉ុន្តែនេះបាត់ប្រាជាបាត់ទៅហើយប៉ុន្តែវានៅតែលឿនវាតែនៅតែមានសម្រស់ស្រស់ស្អាតដដែលពុកម៉ែបងប្អូនបាទវ៉ាវអាតាម៉ាន់តាម៉ាន់នេះអានេះដែរឡានបាញ់ទឹកពុកម៉ែបងប្អូនបាទឡានបាញ់ទឹកពូក្រហមយ៉ាងឆ្អិនឆ្អៅតែម្ដងពុកម៉ែបងប្អូនបាទវ៉ាវពិតជាមានសម្រស់ស្រស់ស្អាតខ្លាំងណាស់អានេះដែរអេសកាពុកម៉ែបងប្អូនបាទមានទាំងអេសកាមានទាំងឡានដឹកដីប៉ុន្តែឡានដឹកដីមួយប្រភេទនេះវាបាត់ទូទៅណាបាត់ទៅហើយពុកម៉ែបងប្អូនបាទហើយឥឡូវនេះវាមានតែនៅនៅតែទូខ្លួនទេពុកម៉ែបងប្អូនបាទប៉ុន្តែវាមានសម្រស់ស្រស់ស្អាតខ្លាំងណាស់ឥឡូវនេះយើងប្រមូលកូនឡានមកដាក់មកដប់ពុកម៉ែបងប្អូនបាទហើយឥឡូវនេះយើងមកមើលឡាននេះបន្តទៀតពុកម៉ែបងប្អូនហើយនេះឡានមួយប្រភេទនេះជាឡានប្រណាំងផងដែរពុកម៉ែបងប្អូនបាទប៉ុន្តែឡានមួយប្រភេទនេះវាបត់លឿនខ្លាំងណាស់ពុកម៉ែបងប្អូនបាទឥឡូវនេះយើងបានកូនឡានច្រើនហើយពុកម៉ែបងប្អូនបាទវ៉ាវឥឡូវនេះខ្ញុំទៅផ្ទះហើយពុកម៉ែបងប្អូនបាទវ៉ាវ bye bye ពុកម៉ែបងប្អូនបាទ។